អូខេអិជអ অফিসার និយាយទៀតហើយបាទសម្រេចនៅអត្តបត្រដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបត្រទី1គួរឲ្យអាណិតណាស់នារីម្នាក់បានស្លាប់បាត់បង់ជីវិតតាំងវ័យក្មេងចោលកូនឲ្យនៅគំព្រាដោយសារតែជົບរឿងអកុសលមួយនេះបាទតើជົບរឿងឲ្យទៅបាទប្រិមត្តបានទស្សនាក្នុងរុក្ខថ័យឃើញថាមានយុបតីនារីវ័យក្មេងម្នាក់ បាទពិតជាគួរឲ្យសរសើរណាស់បាទទីទៀតយើងមកតាមដានមើលថាតើមូលហេតុអ្វីទៅអ ઠવા តីទី2ខ្លាំងចិត្តណាស់គ្រូសាមួយគ្មានផ្ទះនៅទីនេះទេរស់តាមចិញ្ចាចផ្លូវព្រោះផ្ទះត្រូវកូនមហាចង្រៃញៀនឆ្នាំដុតឆេះខ្ទេចបាទប្រិមិត្តនេះគឺតាកតងនឹងអ្នកមេញម្នាក់បាទឃើញថាលំបាកលំបិនមែនតើ នោះនៅតាមចម្ចាំងផ្លូវបាទដើផ្ទះរបស់ខ្លួនហ្នឹងត្រូវកូនបាទញៀនឆ្នាំហ្នឹងដុតបាទធ្វើឲ្យឆេះផ្ទះអស់បាត់ជាចងរៃមែនតើបាទអញ្ចឹងប្រិយមិត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំងពីរនេះដោយតទៅគួរឲ្យអាណិតណាស់នារីម្នាក់បានស្លាប់បាត់បង់ជីវិតតាំងវ័យក្មេងចៅកូនឲ្យនៅក្នុងព្រៀដោយសារជួបរឿងអកុសលមួយនេះកូនអើយកូនតើកូនឈឺយ៉ាងណាទៅហេតុអ្វីក៏លឿនម្ល៉េះឲ្យម្ដាយទទួលយកមិនបាន នៅថ្ងៃទី6ខែធ្នូឆ្នាំ2021នារីម្នាក់បានជួបនៅឧបទហេតុគ្រោះអ្នកចរាចរណ៍បានក្លៀតឆ្ងាយជារៀងរហូតចោលកូនឲ្យនៅកំព្រាទាំងដែលដំណឹងនេះបានធ្វើឲ្យក្រុមគ្រួសារសាច់ញាតិទាំងអស់ស្ទើរតែតើទូយកពំបានឡើយព្រោះវាឆាប់រហ័សខ្លាំងពេកហើយក្លៀតឆ្ងាយទាំងនៅវ័យក្មេងបែបនេះតាមរយៈគណនី Facebook ឈ្មោះថា Thien TV បានត្រូវជាម្ដាយមីងនារីខាងលើបានដោះស្រាយរៀបរាប់ទាំងក្តីសោកស្ដាយថា កូនអីកូនតាកូនឈឺយ៉ាងណាទៅហេតុអីក៏លឿនម្ល៉េះអើម្ដាយទៅទទួលយកម្ដាច់បានសូមឲ្យកូនទៅកាន់សុខតិភពផងណាកូនសូមឲ្យចិត្តក្រៅកុំឲ្យអភាបដូចចិត្តនេះទៀតសូមឲ្យក្មួយអីទៅកាន់សុខតិភពកូនហត់ហើយកូនស្រមរចំពោះកូនសូមចិត្តក្រៅកុំឲ្យដូចចិត្តនេះណាកូនពេលវាលឿនបែកហើយធ្វើឲ្យម៉ែប៉ាមីមីងបងប្អូនទទួលយកមិនបានទេក្មួយសម្លាញ់ បងយើងតាមប្រភពបរមីនឈ្មោះថាសុផុនបាននឹងដឹងថានារីថាងលើត្រូវបានរដ្ឋយុិនកិនបែកផ្លោកនងទៅបੰដាលឲ្យឃ្លាតឆ្ងាយចាក់ចិញទៅយ៉ាងលឿនបែបនេះក្នុងនោះផងដែរមហាជនជាច្រើនដែលនិយមប្រើប្រាស់បណ្ដាញសង្គម Facebook ក៏បានសំដែងនៅក្តីសោកស្ដាយជាខ្លាំងហើយសូមឲ្យជាតិខាងមុខឲ្យមានអាយុវែងកុំឲ្យដល់ជាតិនេះទៀតអីបាទប្រិមិត្តនេះគឺតកតងនឹងយុវតីនារីវ័យក្មេងម្នាក់បានទទួលមរណភាពដោយសារតែជួប ដោយសារតែជົບគ្រូសណ្ឋាចរាចរណ៍បាទពិតជាគោអើបាសស្អាតស្ដាយណាហើយខ្ញុំបាទសូមចូលរួមរំលឹកទុកដល់ក្រុមគ្រូសាស្ត្រសុំអើមានទីខានបងអូនស្រីឆាប់ទៅកាន់សុខតិភពកបិក្នុងជ្រាកឡើយអរគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតហើយចិត្តណាគ្រូសាស្ត្រ1គ្មានផ្ទះនៅទីទេរស់តាមចម្ចាំងផ្លូវព្រោះផ្ទះត្រូវកូនមហាចងរៃញៀនឆ្នាំដុតឆេះខ្ទេចគ្រូសាស្ត្រមានសមាជិក5ឆ្នាំនៅពេលនេះ គូកែគ្មានផ្ទះសម្បែងនៅទីនេះដោយសារតែកូនប្រុសចងរៃម្នាក់ញៀនថ្នាំដិតផ្ទះឆ ਾਇ ខ្ទេចនិងថានទាំងគម្រាមសម្ឡាប់ទាំងគ្រួសារថែមទៀតផងតាមរយៈសារព័ត៌មានថៃបានចុះផ្សាយនៅថ្ងៃទី8ខែធ្នូឆ្នាំ2015គ្រួសារមួយមានសមាជិកស្រ្តីមាតាយໄວចំណាស់86ឆ្នាំនិងកូនស្រី3នាក់ទៀតកំពុងរស់នៅតាមចម្ការផ្លូវ នៅក្នុងស្រុកឆាថរៈឆៃយ៉ាភំអ្នកស្រីអ្នកចោសេរីអាយុ58ឆ្នាំបានប្រាប់អ្នកសារប៉ារ៉ាមេនឲ្យដឹងថាមະដាយរបស់គាត់នឹងចែក3អ្នកបានយករបស់របរតរខ្លួនចូលទៅក្នុងដីមួយកន្លែងដោយម្ដងថាជាកម្មសិទ្ធិរបស់អ្នកណានោះទេបន្ទាប់ពីមានករណីនេះបានកាត់ឡើងអ្នកស្រីនោះបានបន្តថាក្រុមគ្រួសាររត់តិចពីកូនប្រុសដែលជាអ្នកញៀនថ្នាំចាក់ចិញពីផ្ទះមួយកន្លែងនៅក្នុងទីក្រុងឆៃយ៉ាភំ បានប្រជបរបស់គាត់ចាប់ផ្ដើមប្រើប្រាស់គ្រឿងញៀនហើយនៅពេលដែលរុកគេកាន់តែអាក្រក់ទៅអាក្រក់ទៅគ្រូសាក៏ចាប់ផ្ដើមបាត់បង់សុភមង្គលនៅដើមខែនេះក្នុងខេត្តធ្នូឆ្នាំ2001កូនប្រុសរុកនេះបានគំរាមសម្រាប់សមាជិកគ្រូសាទាំងអស់ដែលធ្វើឲ្យសមាជិកគ្រូសាផ្សេងទៀតរស់នៅក្នុងភាពភ័យខ្លាចដោយសារតែបែបនេះហើយគ្រូសាក៏រួមគ្នាសម្រាប់จัดរတ်ចាញ់ពីផ្ទះទៅប៉ឹងបរិលិះឲ្យជួយអន្តរាគមន៍មន្ត្រីបានចောက်ទៅដល់ផ្ទះ ហើយក៏បានធ្វើឲ្យកូនប្រុសរូបនេះស្ងប់ស្ងាត់ប៉ុន្តែมันຢູ່ប្រមាណគណៈដែលក្រុមគ្រូសាត្រឡប់មកដល់ផ្ទះវិញក៏ស្)=-តែឃើញផ្ទះឆាយអស់តែហើយអ្នកស្រីអ្នកបានបានបង្ហើបថាសមាជិកគ្រូសាទៅបានបំភ្លេចបំផ្លាញមុនពេលត្រូវចាប់ខ្លួនកូនប្រុសរូបនេះបានគំរាមនិងស្លាប់គូគេទាំងអស់បន្តពីរុកគេបានចាក់ចិញ្ចពីពន្ធនាគារគ្រូសាកំពុងរស់នៅក្នុងភាពភ័យខ្លាចខ្លាំងណាស់ហេតុនេះពួកគាត់មិនហ៊ានត្រឡប់ទៅស្រុកកំណើតវិញទេអ្នកភូមិនៅជុំវិញផ្ទះ ក៏បានស្បផ្សាយពីតិចចាំអារាមថាគ្រូសារបស់គាត់មានជំងឺកូវីដ19ដូច្នេះគ្មានអ្នកណាហ៊ានទៅជិតឬក៏ជួយពួកគាត់នោះទេអ្នកស្រីណាក់បានសម្ដែងចិត្តនោមគ្រូសារត់ចេញពីតំបន់នោះហើយត្រាប់សម្បត្តិដ៏មានដំណ័យតែមួយគត់ដែលពួកគេមាននោះគឺវងទីសូមជម្រាបថានៅពេលនេះក្រុមគ្រូសាគ្មានសល់អ្វីទៀតទេដល់ពួកគេបានមកសុំអាហារនិងទឹកពីវត្តតែប៉ុណ្ណោះ បាទប្រិមិត្តនេះគឺតកតើនឹងរឿងរ៉ាវបាទកើតឡើងនៅឯប្រទេសថៃនោះទេត្រីវ័យចំណាស់ម្នាក់បាទអាយុ80ឆ្នាំជាងទៅហើយបាទបែរជាមានកូនអដិរិជនឥរិទ្ធិណាបែរជាទៅដុតផ្ទះចោលបាទដោយសារតៃអត្តពលគ្រឿងញៀនធ្វើឲ្យលំបាកបាទរដ្ឋចាត់ចែងផ្ទះខ្លៃកូននឹងវាតាមចន្លាក់ទៅទៀតអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអន្តបាក់ខ្ល្លៃៗទាំងពីរនេះ អនុញ្ញាតកាប់បិទសុវប្រិមត្តអ្នកស្តាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណោប្រកខអេអាភាសយុទិតហើយបាទសំលឹកនៅអត្តប័តដកស្រង់បាទខ្លីៗចំនួន3មកចម្រាបជូនដល់ប្រិមត្តអ្នកស្តាប់ដែលអត្តប័តទី1លឿនពេកហើយចឹងតែមិនចង់ជឿនោះទេសញ្ញាថាបានចេញពីពេតនិងកំមកนมយកទៅញ៉ាំបាទប្រិមត្តនេះគឺតាកតងនឹងបរោះសង្ហាម្នាក់បាទឃើញថាបានទទួលរណៈភេទទេហើយបាទទាំងវ័យក្មេងបែបនេះ បាទតើក៏មានចម្ងល់អ្វីបាទតិចទៀតយើងមកតាមដានលម្អិតបន្ថែមអត្ថបទទី2ក្រុម lain បានហើយអាចជិះប័ណ្ណលុយជាង30,000ដុល្លារបាទស្រាប់តែអ្នកខមមិនបែបនេះបាទតើមូលហេតុអ្វីទៅបាទប្រិយមិត្តនេះគឺតែកតោកនឹងអាចជិះលីដដល់បាទថ្ងៃថ្ងៃនេះស្រាប់តែប័ណ្ណលុយជាង30,000ដុល្លារបានត្រូវបានអ្នកលេងបណ្ដាសង្គមខមមិនថាឲ្យជាប់កប់ឥឡូវនេះអាចជិះបានប្រតិកម្មបែបនេះបាទតិចទៀតយើងមកតាមដានលម្អិតបន្ថែមតបទី3ប្របិយណាស់ទៅ Visa ប្រកាសស្វែងរក គ្រូរបាំដែលបានដកខាត់ខ្លួនការពីមានជាវិភេបក្រៃក្ររដើម្បីរំលឹកគុណបាទប្រិយមិត្តបានទស្សនាក្នុងរុកថតហើយឃើញថាកុមារីម្នាក់សម្បល់ខ្មៅស្រអែមនោះគឺជាអតីតកាលរបស់អ្នកនាងស៊ូវិសាបាទឃើញថាមានរំរបាំហើយឥឡូវនេះឥឡូវនេះអ្នកនាងស៊ូវិសាស្វែងរកគ្រូបង្វឹករបស់ខ្លួនដើម្បីសងគុណ បាក់យ៉ាងប្រិមត្តយើងមកតាមដានលម្អិតនៅអន្តរបត្តិទាំងបីនេះដោយតតតទៅលឿនពេកហើយចង់តែមិនចង់ជាទេសន្យាថាពេលចេញពេលមន្តីពេលនិងកំងនំយកតញ្ញាំនេះបើយងតាមកំណែនៃ Facebook ឈ្មោះថាសាន់ជូសេងនិងស្រេងស្រីណែតបានបង្ហាញក្តីក្រមក្រំជាខ្លាំងបន្ទាប់ពីមទ្ភៈរបស់ខ្លួនដែលមានឈ្មោះថាច័ន្ទតារាមានជំងឺរលាកពោះវៀនលក្ខណៈធ្ងន់ធ្ងរបណ្ដាលឲ្យបាត់បង់ជីវិតកាលពីថ្ងៃទី6ខែធ្នូឆ្នាំ2001 តំណែងនេះបានធ្វើឲ្យក្រុមគ្រូសាទាំងមូលមានក្តីរន្ធត់ចិត្តជាខ្លាំងស្ទើរតែទៅទួលយកពំបានមិនគួរណាបាត់បង់សមាជិកគ្រូសាទាំងវ័យក្មេងបែបនេះចំពោះគ្នានោះដែរប្រភពខាងលើបានរសេររបរប្រដូចណឹងដូច្នេះថាខ្ញុំសង្កេតតែមិនចង់ជឿទេនេះសញ្ញាថាពេលចេញពីមន្ទីរពេទ្យនិងកំងងនឹងយកទៅញ៉ាំព្រោះគេញៅពេទោហូបតែបបຫລັງពីខែជាងកាត់កេងនៅពេទ្យ អរិយ្យពេយោងខែមកហើយដំបងរលិពុវិបន្តមកចុងក្រោយគឺជំងឺរបេងច័ន្ទតារាសូមឲ្យកាតចិត្តណានាកុំឲ្យអាយុខ្លីដោយចិត្តនេះទៀតណាសូមទៅកាន់សុខតិភពណាប៉េចំណែកឯកណីហ្វេសប៊ុកមួយទៀតដែលមានឈ្មោះថាសាន់ជូសេងបានចេះថាស្រណោះខ្លាំងណាស់សម្បីតែរបស់ចងញ៉ាំក៏បងមិនបានញ៉ាំអស់ឡើងរອບខែបងប្អូនប្រាប់ហើយថាបងបានធូរច្រានហើយ hat awai បើទៅជាបែបនេះបងឡែងពិបាកទៀតហើយកើតចិត្តក្រៅកុំឲ្យអាយុខ្លីដោយជីវិតនេះទៀតក្រុមការងារយើងខ្ញុំក៏សូមចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនៃសំនិងសូមលើកដៃប្រណមបងសួងសូមអວຍញ្ញន្តខ័ណ្ឌបងប្រុសឆាត់ទៅកាន់សុខតិភពកំបីគ្រឹងគ្រិតឡើយបាទព្រៃមិត្តនេះគឺតាក់តងនិងយុវជនម្នាក់បាទឃើញថាអាយុក្មេងនេះទេបានទទួលមរណភាពទៅហើយដោយសារតែជំងឺរលាកក្រពះ បាទលោកកែបផងជំងឺសួតផងបាទប៉ັດជាចូលរួមសោកស្តាយដល់ក្រុមគ្រូសាស្ត្រសពសូមអរវិញ្ញាណកាន់បងប្រុសតតាមសក្តិភពកំបីក្នុងព្រះឡាយអគុណប្រិមတ်សូមបញ្ចប់នៅអ ઠવા នេះហើយយើងមកតាមដើរនៅអ ઠવા មួយទៀតក្រុមលែងបានទៀតហើយអាចេបាត់លឺជាង30,000ដុល្លារត្រឹមតែមានអ្នកខមមិនថាឲ្យបែបនេះអ្នកលក់ផលិតផលតាមអនឡាញដល់លបីម្នាក់គឺកញ្ញាតេងស៊ីណាហៅអាចេនៅថ្ងៃទី8ខែធ្នូឆ្នាំ2009នេះ ក្រាបតាមប្រកាសដំណឹងថាបាត់លុយអស់ជាង30,000ដុល្លារមិនដឹងបាត់ទៅណានៅពេលដែលឃើញអាចជីប្រកាសដំណឹងបែបនេះស្ដាប់តាមមានមតិមួយចំនួនបានចូលទៅខមមិនយ៉ាងចាក់ដោតចំប៉ិរុងនិងចំអកថារឿងថ្មីចេះទេម៉ងស្ដាយអីលុយប៉ុណ្ណឹងកាក់លុយចាឯងទេព្រឹកមិញខ្ញុំរើសបានលុយ30,000រៀលនៅមុខផ្សារសម្បូរសាច់រឿងថ្មីថ្មីណាដោយមនុស្សសាបាត់ស្រួលស្រួលម្ល៉េះ បាទបាត់ម៉ែមនុស្សណានៅចិត្តខ្លះជាការឆ្លើយតបអាចារ្យបានបញ្ជាក់ទៅវិញថាកិត្តទៅមនុស្សមួយចំនួនចូលចិត្តសើចចំអកគេណាស់នៅពេលដែលគេមានទុកតែប្រយ័ត្នណាកម្មពីមានប៉ັດມັນចាំចិត្តក្រៅនោះទេអាចារ្យបានបន្តទៀតថាខ្ញុំមានទុកបាទជានំគ្នាជន់ខមមិនមួយចំនួនតូចគាត់ខមមិនមិនចេះកាត់ខ្ញុំបាត់ឡើយម៉ែតែបែបជានិយាយថាខ្ញុំចង់លបាយទៅវិញមុននឹងនិយាយថាខ្ញុំលែងសើចកុហកចង់បានឡាយច្រើនចូលទៅមើល ពេលឡាយខ្ញុំផងថាតើអ្នកមើលឡាយខ្ញុំធម្មតានឹងប៉ុន្មានអ្នកខ្ញុំឡាយលុលេអ្នកមើលខ្ញុំដល់ទៅ 10k គេមិនត្រូវយករឿងបែបនេះមកលេងសើចមនុស្សអើយមនុស្ស head away ជន់តែខ្មែរគ្នាឯងជាមួយគ្នានោះដែរមានមតិមួយចំនួនបានលើកឡើងថាបន្តិចទៀតឡាយបកស្រាយជាការឆ្លើយតបអាចជួយបានបញ្ជាក់ថាអូននេះអូនគេមិនទំនេយករឿងអញ្ចឹងមកលេងទេហើយមិននឹងអូននិយាយអីជួយបើកភ្នែកមើលផង ចាយឡាញម្ដងមានអ្នកមើជាង 10k រឿងលុយចាយបាត់ម៉ែនអូនចែมันយករឿងអញ្ចឹងមកលេងសើចនោះទេបាទតើលុយបាត់ទៅណាបាទជិះបានប្រតិកម្មទៅអ្នកខមមិនមួយចំនួនបាទកិត្តតែអចารย์ពលិកបាទថាលេងសើចអរគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងទៅតាមដាននៅអត្ថបទមួយទៀតប្របិញណាសួរវីសាប្រកាសរោគគ្រូរបាំដែលដល់ខាត់ខ្លួនការពីជីវភាពក្រីក្រដើម្បីរំលឹកគុណ បាទគូស្វាមីភរិយាតារាចំរៀងស៊ូវិសាមួយរយៈចុងក្រោយនេះមហាជនសង្កល់ឃើញថាអ្នកទាំងពីរឡើងកោតស្រឹតស្រើតកណនដែរជីវិតរស់នៅកាន់តែមានសុភមង្គលមានប្រជាប្រិយភាពហក់ឡើងខ្ពស់រីឯមុខចំនួនវិញក៏ចោកចៃមិនធម្មតាប៉ុន្មានដែរជាពិសេសថែមទៀតនោះគឺរូបនាងនិងស្វាមីហាក់កក់ក្ដៅទៅនឹងការរកសីនេះខ្លាំងណាស់ដើរបែបនេះរូបនាងបានទិញមេសពេជ្រចូលស្ទើរតែរាល់សប្ដាហ៍ដែរ យ៉ាងណាមិញក្រៅមានជីវភាពទូទៅនិងកាក់កប់ដូច្នេះនៅសក្កសិកស្រាប់តែតារាចម្រៀងស្រីនោះនេះនឹកឃើញដល់លោកគ្រូនិងអ្នកគ្រូរបាំរបស់ខ្លួនដែលបានបង្ហាត់ដល់ខាត់សមត្ថភាពនិងទេពកោសល្យខ្លួនតាំងពីនៅក្មេងហើយជីវភាពគ្រួសារនៅក្រីក្រព្រោះដោយសារតែវត្តមានសិល្បៈត្រូវធ្វើឲ្យរបនអាចមានអ្វីៗដូចច្បាប់ថ្ងៃនេះចាក់ស្ដែងក្នុងនោះដែរតារាចម្រៀងសុវីសាបានបង្ហោះសាសន៍បញ្ជាក់យ៉ាងដូចនេះថា អតីតកាលរបស់ខ្ញុំខ្ញុំធ្លាប់ត្រាំតែជាក្មេងស្រីនៅបានបុរាណម្នាក់ទាំងទៅទាំងស្គមទាំងខ្មៅទាំងក្រទាំងលំបាក់កាលនោះត្រូវបែកចែកទៅវេលារៀនសូត្រផងនិងយកពេលវេលាមកហាត់ផងនិងយកពេលវេលាមកហាត់របាំផងហើយឆ្លៀតរត់ទៅរៀនច្រៀងទៀតហាក់តែចង់រកលុយជួយគ្រូសាក៏ដោយសារតែខ្ញុំកើតមកខ្ញុំមាននិស្ស័យជាមួយសិល្បៈមិនថាសិល្បៈផ្នែកបុរាណនិងសម័យខ្ញុំមានដងនិងស្រឡាញ់តាំងពីកំ្នើត នៅធ្វើឲ្យខ្ញុំខិតខំប្រឹងប្រែងហាត់រៀនតាំងពីតូចអររយៈពេលជាង10ឆ្នាំ plai ចាំប្រាប់ថាបើគ្មានសិល្បៈខ្ញុំក៏គ្មានថ្ងៃនេះដែរដោយសារតែសិល្បៈទៅធ្វើឲ្យខ្ញុំមានថ្ងៃនេះខ្ញុំមិនភ្លេចគុណអ្នកទេខ្ញុំនឹងចងចាំអ្នកអស់មួយជីវិតសិល្បៈបុរាណសិល្បៈសម័យខ្ញុំក៏មិនដາຍភ្លេចគុណលោកគ្រូអ្នកគ្រូប្រ aband របស់ខ្ញុំដែរខ្ញុំថ្លប់សន្យានឹងខ្លួនឯងថា បបេណាខ្ញុំទូធាខ្ញុំអាចមានលទ្ធភាពខ្ញុំនឹងស្វែងរកពួកគាត់ដើម្បីធ្វើការគោរពនិងដឹងគុណគាត់ខ្ញុំនឹងប្រកាសរោគលោកគ្រូអ្នកគ្រូដល់គំស្័តរបស់ខ្ញុំទាំងអស់ក្នុងពេលឆាប់ៗខាងមុខនេះនេះជាក្តីប្រាថ្នារបស់ខ្ញុំចំពោះអ្នកមានគុណខ្ញុំជប់គ្នាក្នុងពេលឆាប់ៗលោកគ្រូអ្នកគ្រូអ្នកមានអ្នកមានគុណទី2របស់គាត់បាទប្រិយមិត្តនេះគឺតាក់តាំងនឹងតារាចម្រៀងល្បីឈ្មោះសិស្សវីសាបាទឃើញថារោគតាំងពីនៅតូចបាទ តាមស្រស់ហើយរំរបានឃើញថាមានដងសិល្បៈតាំងពីតូចមែនតើឥឡូវនេះឃើញថាបាយជាសបានស្រស់ស្អាតខុសពីមុនដាច់កំពុងតែស្វែងរកអ្នកមានគុណបានលោកគ្រូអ្នកគ្រូរបំដើម្បីរំលឹកអ្នកគុណអរគុណដល់លោកគ្រូអ្នកគ្រូដែលបានបង្ហាត់បង្រៀនអរគុណព្រៃពិតសម្រាប់ការតាមដាននៅអត្តប័ត្រទាំងបែបនេះ